ផ្លែប៉ៅជាផ្លែឈើសម្បូរទឹកមានរសជាតិផ្អែមនិងមានអត្ថប្រយោជន៍ច្រើនសម្រាប់សុខភាព ខាងក្រោមនេះជាអត្ថប្រយោជន៍សំខាន់សំខាន់នៃផ្លែល្ពៅ1សម្បូរជាតិសារធាតុវីតាមីន ផ្លែល្ពៅមានវីតាមីន A C E និង B ដែលជួយក្នុងការការពាររោគការរីកចម្រើនកោសិកានិងជួយឲ្យស្បែកមើលម៉ែងសុខភាព 2. ជួយសម្រួលការរំលាយអាហារ ផ្លែល្ពៅមានសារធាតុភាគល្អ enzyme ឈ្មោះ papain ដែលជួយបំបែកប្រូតេអ៊ីននិងជួយឲ្យពួករលោងមិនព្រួយចំពោះសត្វ3ការពារការជ្រុនស្បែកដោយសារតែវាមានវីតាមីន C និងសារធាតុប្រឆាំងអុកស៊ីដង់ផ្លែល្ពៅអាចជួយបន្ថយជាតិសារធាតុពុលក្នុងរាងកាយនិងធ្វើឲ្យស្បែកមើលឃើញវ័យក្មេង4ជួយបន្ថយជាតិខ្លាញ់លើសក្នុងឈាម បរិភោគផ្លែល្ពៅជាពិសេសទឹកផ្លែល្ពៅអាចជួយបន្ថយជាតិខូលេស្តេរ៉ុលនិងរក្សាសម្ពាធឈាមឲ្យស្ថិតស្ថេរ5ជួយពង្រឹងប្រព័ន្ធភាពស៊ាំវីតាមីន C ច្រើនក្នុងផ្លែល្ពៅអាចជួយបង្កើនសមត្ថភាពការពាររោគតៃហាងរបស់រាងកាយ7ជួយការងាររបស់បេះដូង សារធាតុអុកស៊ីដង់និងជាតិជួយបន្ថយសម្ពាធឈាមស្ថិតនៅក្នុងផ្លែល្ពៅអាចជួយការពារជំងឺបេះដូង8បង្ការជំងឺភ្នែកវីតាមីន A និងសារធាតុការ៉ូទីណយส์មាននៅក្នុងផ្លែល្ពៅអាចជួយថែរក្សាសុខភាពភ្នែកនិងបន្ថយហានិភ័យនៃជំងឺពាក់ព័ន្ធនឹងភ្នែកយើងខ្ញុំសូមអភ័យទោសផងបើសិនការអត្ថាធិប្បាយទៅមានភាពចន្លោះខ្វះខាតពាក្យបិចិត្តត្រង់កន្លែងណាមួយសូមអរគុណ។